សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាបាទខ្ញុំបាទសូមជម្រាបសួរលោកកឹមសុខបាទបាទជម្រាបសួរលោកចន្ទច័ន្ទបុត្របាទជម្រាបសួរបានជួបជាថ្មីម្ដងទៀតបាទបាទភ្លេចតិចៀក27ឆ្នាំហើយបន្ទាប់ពីមានកិច្ចព្រមព្រៀងទីក្រុងប៉ារីហើយឆ្នាំណាក៏ដោយចុះឲ្យតែមកដល់ខែតុលាជាពិសេសម្ដុំថ្ងៃ20អីហ្នឹងគឺមនុស្សម្នាចាប់ផ្ដើមលើកឡើងពីកិច្ចព្រមព្រៀងទីក្រុងប៉ារីហើយអ្វីដែលគេលើកឡើងមកនិយាយនេះលោកកឹមសុខយើងឮជាហោហែមកហើយថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីហ្នឹងគឺថាមិនទាន់ស្លាប់ទេនៅមានសុពលភាពនៅឡើយអានឹងពីខាងក្រមប្រជាធិបតេយ្យពីខាងក្រមគ្រប់គ្រងរបបក្រុងភ្នំពេញវិញថាវាបានដាក់បញ្ចូលទៅក្នុងរដ្ឋធម្មនុញ្ញហើយអីជាដើមហើយក្រៅទៅពីនឹងទេលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងក៏អួតអាងថាកិច្ចព្រមព្រៀងទីក្រុងប៉ារីនឹងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនឹងជាមរតករបស់លោកផ្ទាល់ផងខ្ញុំចង់ចាប់ផ្ដើមពីតិចនេះថាតើហេតុអីបានជាគេនាំគ្នាទៅចែកថារឿងនេះជាមរតករបស់អ្នកនេះមរតករបស់អ្នកនោះបើតាមការពិតជាក់ស្ដែងលោកកឹមសុខជួយបកស្រាយឲ្យខ្ញុំបានឲ្យប្រជាពលរដ្ឋឲ្យខ្ញុំនឹងបានភ្លឺថ្លាផងអំពីថាតើជាមរតករបស់អ្នកណានោះពីព្រោះថាការពិតមានភៀកគីខ្មែរទាំង4ក្រុមក្រៅតែពីភៀកគីខ្មែរទាំង4ក្រុមនឹងមានប្រទេសធំធំមានអាល្លឺម៉ង់មានបារាំងមានអង់គ្លេសមានអូស្ត្រាលីចិនជប៉ុនសហភាពសូវៀតអ្នកដែលជ្រោមជ្រែងឡើងហើយមុននឹងយើងមើលសភាពការមុននឹងមានកិច្ចព្រមព្រៀងនោះគឺសង្គ្រាមតជាក់នឹងគឺមានន័យថាសង្គ្រាមមនោគមវិជ្ជារវាងប្លុកកុម្មុយនីសហើយប្លុកសេរីនឹងក៏បែកបាក់ទៅអាល្លឺម៉ង់នឹងគេចូលគ្នាជា2ទៅប្រទេសមួយចំនួនទៀតនឹងគឺចាប់ផ្ដើមងាកមកប្រកាន់របបសេរីពហុបកអីទៅវិញទៅហើយសហភាពសូវៀតនឹងក៏មកចាប់ដៃជាមួយនឹងអាមេរិកនឹងក៏ទៅចាប់ដៃជាមួយចិនទៅហើយទីបំផុតអ្នកដែលនៅក្រោមឥទ្ធិពលទាំងអស់នឹងមានខ្មែរនៅក្រោមរបបលោកហ៊ុនសែននៅក្រោមវៀតណាមនៅក្រោមសូវៀតនៅក្រុងភ្នំពេញនឹងហើយនឹងមានពួកត្រីភៀកគីនៅឯព្រំដែននឹងនៅក្រោមចិនផងនៅក្រោមអង់គ្លេសផងនៅក្រោមសហរដ្ឋអាមេរិកផងនឹងក៏ចាប់ដៃគ្នាអីទៅដូច្នេះយើងបកស្រាយទៅវិញថាតើស្ថានភាពនេះពេលនោះតើអត្តពលបរទេសនឹងប្រពន្ធណាអត្តពលចរន្តនយោបាយពិភពលោកនឹងប្រពន្ធណាតើវាប្រកាសជាមរណៈរបស់លោកហ៊ុនសែនមរណៈរបស់សម្ដេចព្រះនរោត្តមសីហនុទេឬមួយក៏មានកត្តាអីខ្លះខ្ញុំចង់ឲ្យលោកកឹមសុខបកស្រាយចំណុចហ្នឹងតាមពិតទៅបើយើងចាប់ផ្ដើមពី7មករាវិញថ្ងៃ7មករាឆ្នាំ1979តាមឯកសារមួយចំនួនដែលខ្ញុំសិក្សាមកថ្ងៃនឹងគឺជាថ្ងៃឈ្លានពានរបស់យួនបាទក៏ប៉ុន្តែមិនមែនមានន័យថាយួនមានបំណងសង្គ្រោះខ្មែរទេការចូលស្រុកខ្មែររបស់យួនគឺជាការឈ្លានពានមូលហេតុអីតាមចរន្តអន្តរជាតិនៅពេលនោះសហគមន៍អន្តរជាតិគេបានដឹងអំពីការវិវត្តនៅប្រទេសកម្ពុជារួចទៅហើយគេក៏រៀបចំកម្លាំងអង្គការសហប្រជាជាតិប្រទេសមួយចំនួនទាំងនៅអឺរ៉ុបក្តីនៅសហរដ្ឋអាមេរិកក្តីគេបានរួមគ្នានៅក្នុងការកំណត់គោលដៅជួយសង្គ្រោះប្រទេសកម្ពុជាពីប៉ុលពតក៏ប៉ុន្តែយួននិងអខ្យល់នឹងមុនគាត់ក៏រៀបចំកម្លាំងដើម្បីឈ្លានពានកម្ពុជាមុនយកមុខក៏ប៉ុន្តែការយកមុខរបស់យួននៅទីបំផុតក៏គេនៅតែចាត់ទុកជាការឈ្លានពានដល់ដែរទេហើយអ្នកដែលដើរតួនាទីសំខាន់ដើម្បីបញ្ជាក់ថាយួនឈ្លានពាននិងលើកបន្ទប់ក្រុមលោកហ៊ុនសែននៅពេលនោះគឺអាស៊ានគេពន្យល់ទៅអង្គការសហប្រជាជាតិម្ល៉ោះហើយបានជាដំណាក់កាលជាបន្តបន្ទាប់មកគេនៅតែគ្រប់គ្រងអាសនៈរបស់ខ្មែរក្រហមនៅអង្គការសហប្រជាជាតិប៉ុន្តែតាមពិតទៅអាសនៈខ្មែរក្រហមនៅអង្គការសហប្រជាជាតិនៅពេលនោះវាមិនមែនជាខ្មែរក្រហមតែឯងទេវាជាការរួមគ្នានៃត្រីភាគីភាគីហ្វុនស៊ិនប៉ិចរបស់សម្ដេចព្រះនរោត្តមសីហនុភាគីរណសេរីរបស់លោកតាសិនសាននិងខ្មែរក្រហមក៏ប៉ុន្តែយន្តការអន្តរជាតិគេមិនអាចនឹងផ្លាស់ប្ដូរផ្លេតផ្លេតដោយដែលយើងគិតទេដូចបច្ចុប្បន្ននឹងឧទាហរណ៍គេមុននឹងដាក់ទណ្ឌកម្ម
ទៅលើក្រមលហ៊ុនសែនគេទុកពេលរយៈពេលមួយឆ្នាំដើម្បីឲ្យកែខ្លួនពីព្រោះគេមិនចង់ធ្វើបាបក្រមណាមួយទេអ្វីដែលគេធ្វើដើម្បីជួយប្រទេសមួយម្ល៉េះហើយតនកម្មងាកទៅវិញតនកម្មនៅពេលនោះគេដាក់កំហិតដាក់តនកម្មសេដ្ឋកិច្ចផ្សេងៗទៀតទៅលើរដ្ឋាភិបាលក្រុងភ្នំពេញដែលបន្តដោយយួនដដែលហើយតនកម្មនឹងហើយ ដែលឈានទៅដល់កិច្ចព្រមព្រៀងនៃការជជែកគ្នាជាអន្តរជាតិទាំងភាគីខ្មែរប្រមូលផ្តុំគ្នាទៅជាកិច្ចព្រមព្រៀងទីក្រុងប៉ារីស២៣ដុល្លារឆ្នាំ1961ហ្នឹងខ្ញុំនិយាយដោយសង្ខេបម្ល៉េះហើយនោះគឺជាការប្រឹងប្រែងចាប់ផ្ដើមពីដំបូងដោយភាគីអន្តរជាតិនិងភាគីខ្មែរអ្នកស្នេហាជាតិផ្សេងៗទៀតដូចជាក្រុមហ៊ុនស៊ិនប៉ិចក្រុមសម្ដេចសែនសាន មានខ្មែរក្រហមជាដើមហើយក៏វាជាមិនផុតពីការត្រូវជជែកជាមួយក្រុមលោកហ៊ុនសែនដែរពីព្រោះក្រុមលោកហ៊ុនសែនកំពុងកាន់អំណាចដែលបន្តដោយយួននៅទីក្រុងភ្នំពេញហើយកាន់ការងារកាន់ទឹកដីភាគច្រើននៅក្នុងប្រទេសកម្ពុជាធ្វើបាបពលរដ្ឋម្ល៉េះហើយត្រូវជជែកគ្នាដើម្បីបញ្ចប់សង្គ្រាមទោះថាតើជាសមិទ្ធិផលរបស់នរណាខ្ញុំពិបាកកំណត់ថាជាសមិទ្ធិផលរបស់នរណាណាប៉ុន្តែអ្វីដែលគេកប់គេខិតខំប្រឹងប្រែង ទាំងភាគីខ្មែរទាំងអស់៣ភាគី៣ភាគីដែលមានតកាទទួលស្គាល់ដោយអង្គការសហប្រជាជាតិនឹងពោកនឹងការប្រឹងប្រែងរបស់សហគមន៍អន្តរជាតិគោលដៅនឹងជាស្មារតីរបស់គេឲ្យមានកិច្ចព្រមព្រៀងមួយកិច្ចព្រមព្រៀងទីក្រុងប៉ារីហើយកិច្ចព្រមព្រៀងនឹងនិយាយជារួមគឺដើម្បីផ្សះផ្សាជាតិឡើងវិញបញ្ចប់សង្គ្រាម បញ្ចប់ទៅកនេតកម្មទុកវេទនារបស់ខ្មែរហើយបញ្ជានៅរបបអតីតកាលក្រុមលោកហ៊ុនសែនគាត់ទៀមទានៅពេលនោះមិនមែនប្រើពាក្យរបបអតីតកាលទេគាត់ប្រើពាក្យរបបប្រឡាយពូជសាសន៍ក៏ប៉ុន្តែអន្តរជាតិគេព្យាយាមឲ្យជ្រើសរើសយកពាក្យរបបអតីតកាលកុំឲ្យប៉ះស្មារតីក្រុមណាមួយនេះជាគោលការណ៍ផ្សះផ្សាជាតិផ្សះផ្សាជាតិដែលកើតចេញពីកិច្ច ខិតខំប្រឹងប្រែងយ៉ាងអន្តរជាតិមានប្រទេសមហាអំណាចធំៗប្រសិនបើប្រទេសមហាអំណាចធំៗទាំងអស់នោះមិនជួយជ្រោមជ្រែងទេនោះមានន័យថាកម្ពុជាមិនងាយដកដៃពីអាណានិគមនិយមយួនដែលប្រមូលផលប្រយោជន៍នៅកម្ពុជាទេហើយអ្នកដែលដើរតួនាទីសំខាន់នៅពេលនោះដើម្បីពន្យល់ទៅអន្តរជាតិគឺអាស៊ានទៅទៀតហើយលោកហ៊ុនសែនយកសមិទ្ធិផលហ្នឹងមកផ្សព្វផ្សាយថា វាជាសមិទ្ធិផលរបស់គាត់តែឯងអានឹងគ្រាន់តែជាភាសានិយាយនៃអ្នកដឹកនាំនយោបាយការទូតបែបគុនខ្មែរទេពីព្រោះអ្នកការទូតនយោបាយជាអ្នកដឹកនាំគេនិយាយភាសាមនុស្សចាស់មនុស្សចាស់ដែលមានការអប់រំថ្លឹងថ្លែងចំណែកនៃការចូលរួមអ្នកណាប៉ុណ្ណាលោកហ៊ុនសែនគ្រាន់តែតោងយួនតានៅពេលហ្នឹងដូចជាខ្ញុំភ្លេចឈ្មោះរបស់គាត់ ដែលគាត់ដើរតួនាទីសំខាន់ក្នុងការចរចាសុំទោសដែលខ្ញុំផ្លេចឈ្មោះរបស់គាត់គាត់មិនទៅជួបលោកហ៊ុនសែនផងនៅពេលដែលត្រូវជជែកជាមួយនឹងរដ្ឋាភិបាលក្រុងភ្នំពេញនៅពេលនោះគឺគេទៅជួបវៀតណាមហើយជជែកបញ្ហាហ្នឹងជាមួយវៀតណាមនោះមានន័យថាគេដឹងថាវៀតណាមមានឥទ្ធិពលនឹងបញ្ជាលើការទទួលខុសត្រូវទាំងឡាយរបស់លោកហ៊ុនសែនដូច្នេះហើយ លោកហ៊ុនសែនដល់ទៅពេលបានសមិទ្ធផលហ្នឹងគេគ្រាន់តែបន្តបន្ទប់ដើម្បីប្រយោជន៍របស់គេសោះហើយទៅអួតថាជាសមិទ្ធផលរបស់គាត់តែម្នាក់ឯងអានោះវាជាចរិតដែលមិនចេះអៀនខ្មាស់របស់គាត់តាំងពីដើមមកទេហើយមែនទេទៅបើនិយាយអំពីសមិទ្ធផលហ្នឹងគឺជាសមិទ្ធផលរួមនៃការចង់បានរបស់ពលរដ្ឋកម្ពុជាទាំងមូលទាំងលោកជុនច័ន្ទបុតក៏ជាពលរដ្ឋកម្ពុជាចង់បានខ្ញុំក៏ចង់បាន អ្នកនៅក្នុងស្រុកទាំងអស់ក៏ចង់បានអ្នកនៅក្រៅស្រុកក៏ចង់បានវាជាសមិទ្ធផលរួមដែលកើតចេញអំពីការខិតខំប្រឹងប្រែងរួមម៉ែនិហាស្នេហាជាតិមានរដ្ឋាភិបាលត្រីភាគីជាដើមមានទាំងអង្គការសហប្រជាជាតិមានទាំងអាមេរិកកាំងហើយដូច្នេះហើយបានជាខ្ញុំតែងតែបកស្រាយថាដូចជារឿងអាមេរិកកាំងជាដើមក្រោយកិច្ចព្រមព្រៀងទីក្រុងប៉ារីឆ្នាំ 1961ខ្ញុំឃើញជំហរអាមេរិកកាំងច្បាស់ណាស់គឺទៀមទានឹងជួយប្រទេសកម្ពុជាសម្បើមណា ក៏ប៉ុន្តែរដ្ឋាភិបាលយើងមេដឹកនាំយើងអួតទាំងចេះតែអួតចំណេះតិចចំណេះដឹងទាបរៀនតិចចំណេះដឹងទាបសម្បូរតែល្បិចកលខូចម្ល៉េះហើយប្រមូលផលប្រយោជន៍ពីការអនុគ្រោះរបស់អាមេរិកកាំង
ពីកាហត់គ្រូរបស់អឺរ៉ុបនឹងមិនបានទេខ្ញុំឧទាហរណ៍មួយនៅប្រទេសឡាវថ្មីថ្មីនេះអាមេរិកកាំងជួយ90លានដុល្លារដើម្បីដោះមីនខ្មែរយើងអួតពេកគេការដៃឆ្កាជើងអួតតាំងពីនៅក្នុងស្រុកទៅដល់អន្តរជាតិអួតចុះអួតឡើងទាំងមិនបានផលប្រយោជន៍អីអួតហើយទៅជាខ្លែងបន្លំព័ត៌មានធ្វើអាម៉ាស់ទីបំផុតអាមេរិកកាំងជួយតែ3លានដុល្លារ អាមេរិកឡើងគុំមុនីផងអាមេរិកកាំងជួយរហូតទៅដល់90លានដុល្លារមូលហេតុអីគេចេះសម្របស្ថានភាពទៅតាមចរន្តនៃនយោបាយអន្តរជាតិចរន្តនៃនយោបាយការទូតរបស់ប្រទេសមហាអំណាចរួចយើងមិនចេះដឹកនាំប្រទេសឲ្យទៅតាមចរន្តនៃការអនុគ្រោះរបស់អន្តរជាតិផងហើយយើងចេះតែអួតអេងក្អាងដើរតែញ៉ាំពោតហើយទៅជជែកជាមួយគេឯងអួត ให้ในเย่แต่บรรโตบังอับนึงเป็นเช่นนกกำพังบรรดาซาหรือบ่ปรอดไอ้เดือดนุ่งเมียนประโยชน์ไอ้สมีบบรรโตดำน้าทั่วเอาเจ็ดรุงเรืองรีจำรานบานลูกกำสาวเราเมาสรบจ้าปะสรบจ้าสรบจ้ายอมสรบเมาสมัติพอลนี่คือสมัติพอลร่วมระบบไม่เนี่ยสนาหาเจ็ดได้ต่อสู้จ้องปางกาบสักษาเจ็ดบังรูปบังรวมเจ็ดให้ก็เจี๊ยสมุดสมบัติพอลคม របស់អន្តរជាតិដែលគេបានព្យាយាមយកចិត្តទុកដាក់ជួយប្រទេសកម្ពុជាលោកហ៊ុនសែនគ្រាន់តែតាមក្រោយយួនទេគាត់គ្រាន់តែចាំធ្វើតាមនៅអ្វីដែលជាការកំណត់របស់ក្រុងហាណូយបន្តអំណាចដើម្បីបម្រើប្រយោជន៍ក្រុងហាណូយប៉ុណ្ណឹងទេបើនិយាយអំពីសមិទ្ធិផលរបស់គាត់ដូចជាពិបាកនិយាយខ្លាំងណាស់គាត់ចេញមុខក្នុងនាមភាគីខ្មែរមួយពីប៉ុន្តែការចេញមុខរបស់គាត់គឺនៅក្រោមសម្ពាធនៃការបញ្ជា ពីក្រុងហាណូយតែប៉ុណ្ណឹងទេហើយបើយើងនិយាយឲ្យចំស្មារតីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីនេះគឺដើម្បីផ្សះផ្សាជាតិដូចខ្ញុំជម្រាបដំបូងគោលដៅគឺផ្សះផ្សាជាតិហើយគោលការណ៍ដើម្បីផ្សះផ្សាជាតិនឹងគឺត្រូវតែអនុវត្តនៅគោលការណ៍មួយគេហៅគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកប្រជាធិបតេយ្យសេរីពហុបកដែលឆ្លងកាត់ការបោះឆ្នោតដោយត្រឹមត្រូវនិងយុត្តិធម៌ ហេតុអីបានជាគេប្រើប្រជាធិបតេយ្យសេរីពហុបកមិនក៏គេមិនប្រើពាក្យប្រជាធិបតេយ្យទេទៅដោយសារតែកុម្មុយនីក៏វាមានប្រជាធិបតេយ្យរបស់វាដែរប្រជាធិបតេយ្យផ្ទៃក្នុងកុម្មុយនីអញ្ចឹងហើយគេប្រើពាក្យពេញណាពាក្យប្រជាធិបតេយ្យហ្នឹងគឺសេរីបញ្ចេញមតិត្រឹមត្រូវហើយពហុបកទៀតពីព្រោះប្រទេសខ្លះនិយាយប្រជាធិបតេយ្យដែរក៏ប៉ុន្តែទីបំផុតមានតែបកមួយឯងសម្រាប់ដឹកនាំជាតិអាខ្មែរយើងបច្ចុប្បន្ននេះ សុំទោសខ្ញុំមិនមិនចង់និយាយអីទៅដល់ការបោះឆ្នោតហ្នឹងទេប៉ុន្តែថាដូចយើងបច្ចុប្បន្នហ្នឹងអញ្ចឹងឃើញទេគេអួតទៅបញ្ជាទៅទៅបាក់មួយទៅគុយអញ្ចឹងទៅហើយពហុបៈពហុបៈក្នុងខ្លឹមសារគេហ្នឹងមិនមែនដោយការបកស្រាយរបស់លោកអ៊ុនសែននិងក្រុមគាត់ទេពហុបៈដែលគេចង់និយាយគឺខ្លឹមសារនៃសេរីភាពពហុបៈមិនមែនជាខ្លឹមសារនៃ ចម្រោះគណៈបកដែលរួបតែក្បាលទេមិនអញ្ចឹងទេហើយมันមានប្រសិទ្ធភាពมันមានសមត្ថភាពมันមានគោលការណ៍គ្រប់គ្រាន់ក្នុងការជជែកបញ្ហាហ្នឹងទេសំខាន់គឺការបោះឆ្នោតសេរីត្រឹមត្រូវយុត្តិធម៌អញ្ចឹងហើយបានគេប្រើពាក្យត្រូវណាពាក្យក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីសនឹងគឺត្រូវល្អណាប្រជាធិបតេយ្យបូកទាំងសេរីបូកទាំងពហុបក គឺគេអត់មានឲ្យចន្លោះកន្លែងណាមួយទេវាជារបៀបនៃការផ្សះផ្សាបាទអរគុណលោកកឹមសុខតាមការពិតយើងឮជាហោហែមកហើយពីរបបក្រុងភ្នំពេញនឹងហើយគាត់ក៏ខំធ្វើដែរលោកកឹមសុខថាមិនចង់និយាយពីការបោះឆ្នោតទេប៉ុន្តែការបោះឆ្នោតទើបបញ្ចប់ទៅហើយការបោះឆ្នោតទើបបញ្ចប់ទៅនឹងហើយដែលរដ្ឋាភិបាលក្រុងភ្នំពេញយកទៅអួតអាងថាជាការបោះឆ្នោតដោយសេរីនិងពហុបកពីព្រោះថាមានបកច្រើនទេប៉ុន្តែឥឡូវថាមិននិយាយទៅចុះពីព្រោះថា
បំបិទសិទ្ធិសេរីភាពសារព័ត៌មានមានការបំបិទមាត់សង្គមស៊ីវិលមានការបំផ្លាញគោលការណ៍គ្រឹះសសរស្តម្ភរបស់លទ្ធិប្រជាធិបតេយ្យនឹងរំលាយទៅហើយពីមួយឆ្នាំទៅមួយឆ្នាំនឹងគឺថាយើងឃើញទាំងអស់គ្នាមិនមានអ្នកណាមកចាំបាច់ប្រឌិតសាច់រឿងអីទេភ័ស្តុតាងមាននៅនឹងមុខទាំងអស់គ្នាអូខេលោក
សំរៀងស៊ីដែលជាប្រធានគណៈបកអតីតប្រធានគណៈបកសង្គ្រោះជាតិដែលពេលនេះលោកថាលោកនឹងហក់ចូលមកវិញដើម្បីចូលរួមដឹកនាំគណៈបកសង្គ្រោះជាតិក្នុងគណៈដែលប្រធានមែនតើនឹងកំពុងតែគេគៀបសង្កត់សិទ្ធិសេរីភាពក្នុងការដឹកនាំក្នុងការដើរហើរក្នុងការជួបប្រជុំអីជាដើមនឹងលោកសំរៀងស៊ីធ្លាប់លើកឡើងថានេះគឺជាឱកាសទៅវិញជាពិសេសខួបទី27នៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនេះដែលលោកហ៊ុនសែនដែលលោកសំរៀងស៊ីប្រើពាក្យថាបានឆ្លងផុតគំនូសក្រហមហ្នឹងហើយក៏លោកគិតថាជាឱកាសទៅវិញដើម្បីឲ្យសហគមន៍អន្តរជាតិមិនបាច់ទៅប្រាប់គេទេអំពើរបស់លោកហ៊ុនសែននេះភាសារបស់លោកសំរៀងស៊ីអំពើរបស់លោកហ៊ុនសែនដែលបានធ្វើកន្លងមកនេះគឺថាវាដាស់ស្មារតីដល់សហគមន៍អន្តរជាតិហើយលោកគុំសុខគិតថាតើខួបទី27នេះវាជាការដាស់សហគមន៍អន្តរជាតិឲ្យងាកវិលត្រឡប់មកចាប់បង្ខំឲ្យរដ្ឋាភិបាលក្រុងភ្នំពេញគោរពនៅអ្វីដែលខ្លួនបានចុះហត្ថលេខាទេខ្ញុំសូមបើកវងកញ្ចក់បន្តិចមុននឹងផ្ដល់ឱកាសជូនលោកគឹមសុកឆ្លើយយើងឃើញព័ត៌មានមិញអ្នកក្នុងប្រទេសមិនសូវមានឱកាសបានធ្វើអីប្រមាណទេមិនសូវគ្រឹកគ្រាញអីប្រមាណទេដែលហេតុថាពិបាកសុំច្បាប់គេមិនអោយឲ្យឡាយមានរឿងអីដតីទៀតអីចឹងទៅក៏ប៉ុន្តែអ្នកក្រៅប្រទេសហាក់ដូចជាពុះពោជាងមុនរហូតដល់មានក្រុមអ្នកយកលិខិតយកទៅស្នើដល់លោកប្រធានាធិបតីបារាំងឲ្យកោះប្រជុំប្រទេសហត្ថលេខីអីជាដើមសហភាពអឺរ៉ុបបានដាក់លក្ខខណ្ឌមួយក្នុងចំណោមលក្ខខណ្ឌដទៃទៀតថាឲ្យគោរពស្មារតីកិច្ចព្រមព្រៀងទីក្រុងប៉ារីសអីជាដើមតើលោកគឹមសុខគិតថានេះជាឱកាសទេមកខួបទី27នេះជាឱកាសសម្រាប់ឲ្យសហគមន៍អន្តរជាតិងាកមកចាប់អារម្មណ៍ពីបញ្ហាកម្ពុជាវិញទេស្ថានភាពកម្ពុជាវាដល់ដំណាក់កាលទុំតែទុំហើយជោហើយតែជោហើយជ្រុះហើយដូច្នេះគួបលើកនេះគួបនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីស្ដីអំពីបញ្ហាស្ដីអំពីដំណោះស្រាយបញ្ហាកម្ពុជាលើកនេះវាជាឱកាសពិតជាឱកាសទុំទី1គឺថាអ្វីដែលជាការទៀមទារបស់បងប្អូនខ្មែរអ្នកស្នេហាជាតិអ្នកប្រជាធិបតេយ្យអ្នកគិតអំពីបញ្ហាកម្ពុជាហ្នឹងវាជាផ្នែកមួយនៃការពញាក់ស្មារតីអន្តរជាតិវាជាការដាស់ពិភពលោកពីព្រោះកាលណាយើងទៀមទាវាស្របនឹងកលៈទេសៈដែលគេដឹងរឿងទៅហើយទៀតវាជាការដាស់កាន់តែលឿនហើយឲ្យគេញាក់កាន់តែច្បាស់អំពីអ្វីដែលកើតឡើងនៅប្រទេសកម្ពុជាទី2អ្វីដែលវាកើតឡើងនៅពេលនេះវាពិតជាឱកាសធំមួយពីព្រោះវាស្របទៅនឹងកោះតាងច្បាស់ច្បាស់ការស្រាវជ្រាវឃើញច្បាស់ច្បាស់ដោយសេចក្តីថ្លែងការណ៍របស់តំណាងអឺរ៉ុបជាដើមថាគេដឹងច្បាស់ណាស់ថាគេមិនសង្ឃឹមតើលោកហ៊ុនសែនដកបណ្ដាប់ដៃសម្លាប់ប្រជាធិបតេយ្យនៅប្រទេសកម្ពុជាទេដូច្នេះវាជាឱកាសមួយដែលអន្តរជាតិមើលឃើញច្បាស់ដឹងច្បាស់ហើយកាលណាវាស្របស្ថានភាពបែបហ្នឹងទំនឹងនៃការតវ៉ាហើយខណៈពេលនេះក៏វាជាផ្នែកដ៏សំខាន់មួយសម្រាប់ឲ្យគេចាត់វិធានការចំណុចទី3កាលណាស្ថានភាពដែលវាកើតនឹងវាស្របទៅនឹងអ្វីដែលកំពុងកើតមានឡើងនៅក្នុងប្រទេសកម្ពុជាដូច្នេះវានឹងបញ្ញាក់មួយដែរអំពីប្រតិកម្មរបស់ម្ចាស់ហត្ថលេខីនៃក្រិចព្រមព្រៀងទីក្រុងប៉ារីសប្រតិកម្មហ្នឹងយើងឃើញមកហើយមានតាំងពីសហរដ្ឋអាមេរិកហើយកន្លងមកមានទាំងអ្នកការទូតបារាំងទៅទៀតចុងក្រោយនេះមានទាំងសមាជិកសភានៃប្រទេសអូស្ត្រាលីជំរុញឲ្យរដ្ឋាភិបាលរបស់គេនឹងធ្វើការពិនិត្យឡើងវិញអំពីការអនុវត្តរបស់ក្រុមលោកហ៊ុនសែនលើកិច្ចព្រមព្រៀងទីក្រុងប៉ារីសហ្នឹងដូច្នេះហើយប្រតិកម្មអស់ហ្នឹងវាស្របគ្នាហើយវាជាចំណុចសំខាន់ដែលយើងចង់មើលឃើញថាវាមានប្រសិទ្ធភាពប៉ុណ្ណាយើងពិនិត្យមើលអញ្ចឹងប្រសិទ្ធភាពប៉ុណ្ណានោះយើងចំណុចមើលថាតើនយោបាយការទូតរបស់លោកហ៊ុនសែនតើដើរ
ច្រើនណាគាត់អួតថាតាំងពីវេទិកាអន្តរជាតិវេទិកាកិត្តិយសចិនអាស៊ានតាំងពីចិនអាស៊ានគាត់ចេញទៅជប៉ុនវេទិកាមេដឹកនាំអាស៊ានជាមួយ IFS ពេញចេញពី FMF ទៅ Basic ចេញពី Basic ទៅទូគីច្រើនគាត់ចង់អួតក៏ប៉ុន្តែអ្វីដែលជាលទ្ធផលគឺថាគាត់បាក់មុខនិងស្ងួតមុខពីការស្ដីបន្ទោសពីសហគមន៍អន្តរជាតិខ្ញុំឧទាហរណ៍មួយដែលគាត់ទៅជប៉ុនទៅជប៉ុននៅពេលដែលគាត់ចេញធ្វើសេចក្តីថ្លែងការណ៍ជាមួយនឹង Shinzo Abe Shinzo Abe លោកមិនមើលមុខផងនឹងគេក៏លេចចុងភ្នែកបានបន្តិចនឹងអានឹងមានន័យបញ្ជាក់ច្បាស់ថាអរិយាបទការទូតរបស់ម្ចាស់ផ្ទះហើយម្ចាស់ផ្ទះគេត្រូវធ្វើមុខញញឹមញញែមទទួលខ្លាំងណាស់ប៉ុន្តែអរិយាបទការទូតរបស់ម្ចាស់ផ្ទះនៅពេលនេះនោះមានន័យថាគេពិបាកគ្រប់គ្រងខ្លាំងណាស់បើទោះបីជាគេបង្ហាញសភាពស្ងប់ស្ងៀមក៏ដោយម្ល៉េះហើយអានឹងវិប្រតិកម្មនឹងផលប្រយោជន៍នឹងដំណើរនឹងកលៈទេសៈនឹងវាស្របគ្នាវាស្របទៅនឹងអ្វីដែលសហគមន៍អន្តរជាតិគេដឹងហើយក៏វាជាចំណែកនៃឱកាសដ៏ធំមួយពីព្រោះអ្វីដែលយើងដឹងចេះតាមពិតទៅសហគមន៍អន្តរជាតិគេដឹងយូរដែរទៅហើយក៏ប៉ុន្តែដំណើរនៃដំណាក់កាលកន្លងមកវាមានបកនយោបាយបកប្រឆាំងបកអីចឹងទៅនៅចូលរួមធ្វើការកិច្ចការជាមួយរិះគន់បានដូចជាលោក John Sanderson ដែលជាមេតបរបស់អ៊ុនតាហ្នឹងណាហើយនឹងលោកម្នាក់ទៀតដូចជា Reginald Austin ដែលគាត់ជាមន្ត្រីជាន់ខ្ពស់ផ្នែករដ្ឋបាលនៃមន្ត្រីអ៊ុនតាគាត់និយាយហើយចុះនៅក្នុងកាសែតភ្នំពេញប៉ុស្តិ៍កាលពីឆ្នាំ1998គាត់ថាក្រុមលោកហ៊ុនសែនហ្នឹងគឺធ្វើអ្វីៗដើម្បីបំផ្លាញតែសមិទ្ធិផលអ៊ុនតាដែលកើតពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសដូច្នេះគេដឹងទាំងអស់ហើយមកដល់ដំណាក់កាលនេះជាដំណាក់កាលទុំដល់ចូលវិរៀបនឹងជ្រុះពីព្រោះតែដំណើររបស់គាត់ទៅកាន់អន្តរជាតិគេលែងទទួលស្គាល់អស់ហើយដូច្នេះប្រសិទ្ធភាពនឹងវាកាន់តែខ្លាំងខ្ញុំមើលឃើញថាវានឹងមានដំណើរផ្លាស់ប្ដូរហើយល្អជាងមុនបើទោះបីជាត្រូវប្រើពេលបន្តិចបាទលោកកឹមសុខបានលើកឡើងអំពីអ៊ុនតាក់មិញនេះធ្វើឲ្យខ្ញុំនឹកដល់ប្រសាសន៍របស់លោកសុកអេសានដែលចាក់ផ្សាយតាមវិទ្យុអំបញ្ញមិញនេះមុននេះបន្តិចហ្នឹងលោកបានបន្ទោសអ៊ុនតាក់ទៅវិញថាបញ្ហានៅប្រទេសកម្ពុជាហ្នឹងគឺអ៊ុនតាក់ទាំងអស់ពីព្រោះថាប្រញាប់ដកកិច្ចគាំពៀររបស់អ៊ុនតាក់នឹងចេញភ្លាមនៅពេលដែលអត់ទាន់ស្វែងរកសន្តិភាពបានផងតើអ្នកណាជាកំហុសក្នុងការដែលហើយហាក់ដូចជាលោកសុកអេសានឹងទទួលស្គាល់ថាស្រុកខ្មែរអត់មានសន្តិភាពដែរអ្វីដែលលោកលើកឡើងមុនហិមតិនៅក្នុងកម្មវិធីវិទ្យុនឹងតើជាកំហុសអ្នកណាដែលធ្វើឲ្យកម្ពុជានៅតែមានបញ្ហាមកដល់ពេលនេះតាមពិតទៅលោកអេសុកអេសានគាត់មានចំណែកនិយាយសមរម្យខ្លះដែលថាអ៊ុនតាក់ឆាប់ដកពេកប៉ុន្តែអ្នកដែលបង្កើតបញ្ហាអយុត្តិធម៌ហើយមិនគោរពច្បាប់មិនគោរពឆន្ទៈរបស់ប្រជារាស្ត្រគឺក្រុមគាត់នឹងក្រុមគណៈបកប្រជាជនកម្ពុជាដែលពេលនោះលទ្ធផលនៃការបោះឆ្នោតបកនានាគេទទួលស្គាល់ទាំងអស់ហើយមានទាំងការទទួលស្គាល់ជាអន្តរជាតិរៀបចំយុត្តិធម៌ដោយអន្តរជាតិទៅទៀតប៉ុន្តែពួកគាត់ខ្លាចបាត់អំណាចក៏ព្យាយាមធ្វើអបគុំត្រៀមបង្កើតសង្គ្រាមប្រសិនបើមិនដល់អំណាច 50% ឲ្យគាត់ទេអានោះហើយជាការបញ្ជាក់ច្បាស់ថាមិនមែនចំណុចតែម្យ៉ាងដែលអ៊ុនតាក់បន្តទៅលឿនទេតាពិតអ៊ុនតាក់គួរនៅយូរមែនប៉ុន្តែមិនមែននៅយូរដោយលោកសុកអេសានមានប្រសាសន៍ទេនៅយូរដើម្បីគៀបឲ្យគណៈបកប្រជាជននឹងទទួលយកលទ្ធផលការបោះឆ្នោតប៉ុន្តែអ៊ុនតាក់ដកលឿនហើយធ្វើឲ្យគណៈបកប្រជាជននឹងធ្វើការដោយវិធីកម្លាំងបាយមិនសុចរិតមិនទទួលស្គាល់លទ្ធផលការបោះឆ្នោតហើយធ្វើអ្វីដើម្បីតែចង់បានអំណាចអានឹងគឺគណៈបកប្រជាជនខ្លួនឯងដែលបង្កើតនៅអយុត្តិធម៌អយុត្តិធម៌នៃការមិនទទួលស្គាល់លទ្ធផលដោយយុត្តិធម៌ដែលចេញពីការសម្រេចចិត្តរបស់ប្រជារាស្ត្រកម្ពុជាទាំងមូលដូច្នេះបន្ទោសអ្នកណាគឺបន្ទោសអ្នកដែលមិនទទួលស្គាល់នៅការរៀបចំដោយយុត្តិធម៌ក្នុងការបោះឆ្នោតរបស់អ៊ុនតាក់ហើយគាត់ទៅជាបន្ទោសថាអ៊ុនតាក់ដកលឿន
bà khi vinh vô tha ôn tắc đỏ lươn việc cua tại mình toàn đỏ lươn mến còn tay nơi tầng cắt ai cả nạp bạc bởi chí chân tổ tuôn dốc là tập tao dụt để qua sân bà cô lòng nát ai nhẹ chứ nhé bàn tổ tuôn tuôn thì tí đất nôm bà tế nâng bà mạng bởi chí riêng rồi bà kê tam à vấy đai bởi chí riêng tục chặt sân bạc dương bộ cầu vinh không đầm nạ cả nâng នៅពេលដែលចេញលទ្ធផលឆ្នោតភ្លាមលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសមិនទទួលស្គាល់ការបោះឆ្នោតហើយមានក្រុមម្ខាងទៀតនោះមានលោកស៊ិនសុងមានប្រអងម្ចាស់នរោត្តមចក្រពង្សបានទៅប្រកាសតំបន់អបគមនៅត្រើយម្ខាងទន្លេពីអ្នកលឿងនេះនោះទៅបើសិនជាលោកជាមន្ត្រីរបស់អន្តរវិញឬមួយក៏បានចូលរួមក្នុងកិច្ចពិភាក្សាដោះស្រាយបញ្ហាហ្នឹងមែនតើគួរតែធ្វើយ៉ាងណាទៅវិញបើសិនជាម្ខាងទៀតទាមទារបំបែករដ្ឋមានន័យថាបេសកកម្មរបស់អង្គការសហប្រជាជាតិទាំងមូលនឹងមិនបរាជ័យដូច្នេះហើយតើគួរធ្វើបែបណាវិញក្នុងដំណាក់កាលនោះបើសិនបើយើងងាកថយក្រោយវិញបន្តិចតាមខ្ញុំចាំក្រោយពេលដែលមានការបោះឆ្នោតឆ្នាំ1993ហើយខ្ញុំស្រាវជ្រាវហើយខ្ញុំពេលនោះប្រឡំមិនមែនពេលនោះទេក្រោយមកក៏ខ្ញុំធ្វើកិច្ចការច្រើននៅជាមួយនឹងវៀងហើយបានដឹងរឿងមួយចំនួនព្រះករុណាសម្តេចព្រះនរោត្តមសីហនុព្រះអង្គដឹងច្បាស់ដឹងច្បាស់អំពីល្បិចលោកហ៊ុនសែនល្បិចលោកហ៊ុនសែនគឺអំណាចព្រះអង្គរហូតទៅដល់មានបន្ទូលថាស្គាល់អ្នកនឹងឲ្យច្បាស់ទើបយើងអាចដោះស្រាយបញ្ហាបាននៅពេលដែលមានការបោះឆ្នោតហើយព្រះអង្គសំណូមពរឲ្យអ៊ុនតាក់នៅប្រទេសកម្ពុជាដាក់កម្លាំងទ័ពមិនមែនត្រឹមតែរដ្ឋបាលទេ5ឆ្នាំពេលនោះលោកយ៉ាស៊ូស៊ីអាកាស៊ីតាមខ្ញុំដឹងគាត់មានប្រសាសន៍ថាមិនអាចដាក់នៅទេព្រះអង្គមានបន្ទូលថាបើមិនបានមក5ឆ្នាំសុំមួយឆ្នាំយ៉ាស៊ូស៊ីអាកាស៊ីគាត់ឆ្លើយទៅវិញមានទាំងលោកចនសុនដេសុនដែលមេតបអ៊ុនតាក់ហ្នឹងគាត់ថាអ៊ុនតាក់ force here is to keep peace not to making peace not to make peace បារេថារក្សាសន្តិភាពបារេថាpeacekeeping forces not peacemaking forces បានន័យថាកម្លាំងដែលរក្សាសន្តិភាពមិនមែនកម្លាំងដែលបង្កើតសន្តិភាពទេម្ល៉ោះហើយទើបវាមានការជជែកចរចាគ្នាចរចាគ្នាដែលមានការច្រឡំថាសម្ដេចព្រះនរោត្តមសីហនុដេញអ៊ុនតាក់ចេញតាមពិតមិនមែនដល់ករណីទាំងទេដោយសារតែព្រះអង្គមើលឃើញថាមិនអាចទប់កម្លាំងអបគមរបស់ក្រុមលោកហ៊ុនសែននឹងបានទេពីព្រោះហ៊ុនសិនពេជ្រក្តីខ្មែរក្រហមក្តីភាគីលោកតាសិនសានក្តីមកពីព្រៃអត់ដឹងនៅក្នុងស្រុកយ៉ាងម៉េចទេហើយចូលនៅក្នុងស្រុកគេដកអាវុធអស់ហើយថ្ងៃពេលនោះដូច្នេះទប់កម្លាំងរបស់លោកហ៊ុនសែនមិនបានហើយកម្លាំងរបស់ហ៊ុនសែននឹងទៀតព្រះអង្គមានបន្ទូលថាមានយួននៅពីក្រោយដូច្នេះបកក្រោយឡើងវិញនិយាយជាចុះនិយាយឡើងជាសង្ខេបគឺក្រុមលោកហ៊ុនសែនទាំងអស់ដែលនៅតែមានលក្ខអាវុធនៅតែមានបង្កធ្វើឲ្យមានការភ័យខ្លាចក្នុងការបោះឆ្នោតនោះហើយមានបញ្ហាដល់ពេលនេះពេលវេលាវាកាន់តែច្រើនណាស់ទៅហើយតាមពិតនឹងខ្ញុំជក់ចិត្តចង់ទៅជែកជាមួយលោកកឹមសុខណាស់ថ្ងៃណាមួយជិះកប៉ាល់ហោះទៅហ្វាំងឡង់ទៅជែកគ្នារឿងនឹងឲ្យបានច្រើនបន្តិចប៉ុន្តែនៅសល់ 4-5 នាទីទៀតនេះខ្ញុំចង់ទៅជែកគ្នាអំពីរឿងភាសារបស់លោកកឹមសុខដែលប្រើភាសាថាទុំជូហើយវានឹងជ្រុះភាសានេះបើសិនជាអ្នកដែលស្អប់របបលោកហ៊ុនសែនអ្នកដែលចង់ឲ្យមានលទ្ធិប្រជាធិបតេយ្យពិតប្រាកដនៅប្រទេសកម្ពុជាចង់ឲ្យមានការផ្លាស់ប្ដូរជីវិតជំនាញនៅប្រទេសកម្ពុជាមានការអបអសាទរសម្បើមណាស់តើពេលណាដែលទុំពេលណាដែលវាជ្រុះលោកថាវាទុំវាជូហើយតើពេលណាដែលវាជ្រុះនឹងអ្នកមួយចំនួនដែលចង់ដឹងនឹងសំខាន់គឺសម្ពាធអន្តរជាតិសម្ពាធរបស់សហគមន៍អឺរ៉ុបសម្ពាធរបស់អង្គការសហប្រជាជាតិហើយនិងសម្ពាធរបស់សហរដ្ឋអាមេរិកបើសម្ពាធនឹងនៅតែបន្តនោះមានន័យថាទំនាញនៃសម្ពាធនឹងទាញឲ្យក្រុមលោកហ៊ុនសែនជ្រុះហើយឥឡូវនឹងទុំចូល
ta toàn chữ thế còn ta nâng tiếng ở vị trụ chấm nói tí pi tây khnông cá na lục hôn sai nâu rẽ xa nâu cùng nứt bộc quân lì dung đã kết tại ông pi ông này toàn khluôn nâng cầm khluôn nâu miền này ta tây khnông lục nông cả bạc chi chốn bộ kê nâng bạc bởi giói khùm tụ bây chếp tây khnông là lâu mình toàn rơ có bất mẹn có bất tay cá na y bị ấy đó toàn là cam on ra chết kháng hay à toàn là cam on ra chết đó EBA nó vì mến trăm tại EBA thì cả là đó EBA vì bắt bọt đó rừng xem xây tiết cả tốt ôi thọ thật chạy lùi kì chạy lùi kê Campuchia đặc nòm đầy lộ khôn sáng kê đăng thá lọc miên rừng khó chắc bác bàn chì kê đó EBA chánh rồi chứ nét bà kê đó EBA chánh nụ miên đây thà rừng chạy lùi từ thần nghiệp kia xem xây thần nghiệp kia on ra chết và rừng có bà tên xem xây nụ vì nâng miền phòng bạc bó lại kê bình đất mơ trong chùm nói nâng. Đối chứ nâng vì mình bạc bó nâu trăm tại đó EPA nâng thế. Vì bạc bó cho ra hơn từ tiên. Chẳng hai bàn chỉ trong cái này lộc hôn sáng không thể dây tha vì mình tắc các bạn hôn sáng thế. Và hai còn nghiệm mà vinh tha. Bọn tôi cầm bạc trang tha chỉ nghiệm chỉ yếm thôi cái đó EPA từ mình. Đối chứ nâng lộc hôn sáng hạ đôi chết đăng luôn tục chỉ muốn hai ta mà mắt đấy lộc cầm sọc. Ta ca đặt nhà chết ở bỏ on ra chiến miền xã phiếp ở rộp miền xã phiếp xã rốt ảm rết ở chết đam lúc mưa khuyên tùm nô thạc ca đã công nghiệp bên này nâng cư chế ca đặt nhà chết mềm tên tí rưu môi còn thầy chế ca đặt nhà chết bài ca tụt bầm phê chào tìm bà lá chào tìm chúng mưa khuyên ta mình đọ thôi tì ca đặt nhà chết ở bỏ on ra chiến trong cao ý này cư mình đọ thôi tì vì bố tầm nang xã của mở rộp này dưới cho bà nà kế mất ở rộng phân thà lộ khôn sáng đó còn đáp tay tầm lắp bởi chiếc đáp tay nơi bởi tế Campuchia thì đối chí nét bằng chạy cho bà thà kế đăng phát ổng phí áo vây đại chí tùng vơ mân là ổ rộng lộ khôn sáng bạn ổng khôn lực cầm sốc đại bàn phát đo là cao vị phía hai nâng từ chế kênh nơi thay ní hai đối chông bàn từ chế kênh chăng thay ná mùi khi ông nâng từ chụp lộ cầm sốc đó bởi tế phang lòng tầm đoàn đã bây từ chế kênh ở bàn về chăng ai chăng ní bạc sốc sá bái lộ chôm chùm riêng liệt tâm ní ជំរាបលោកគឹមច័ន្ទបុត្របាទជំរាបលោកបងប្អូនអ្នកដឹកជួអាស៊ីសេរីបាទលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកខ្ញុំបាទជួនច័ន្ទបុត្រព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកនាងកញ្ញានិងក្រុមគ្រួសារឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារីករាយសួស្តី กระทรวงการเปียจีดกระทรวงการบริเตนในไทยไซต์ดับปรับปีคายวิจิการนี้บานอ้างทางกัมพูชีขมิ้นมูลธานในเวียโยเทียจันนุเตในครองสกเรทลายการแนวโน้มเปียกระทรวงการเปียจีดอ้างทางกัมพูชีคือเจรวดไอกรีดอัพเชียกรัดอัจฉริยมันโจลปะสมปอนโดยใช้กัมพูชีเหมือนอาณาญาติออยประเทศนามุยปราประทึกใดระบอบล้วนเพื่อเจมูลธานอยู่เทียนุไล
ចំណែកឯក្រសួងការបរទេសកម្ពុជាវិញតាមរយៈរដ្ឋមន្ត្រីក្រសួងនេះក៏លោកប្រាក់សុខុនក៏បានចរានចោលព័ត៌មានដែលថាកម្ពុជារៀបចំមូលដ្ឋានកងទ័ពជើងទឹករបស់ចិននៅតំបន់ឆ្នេរសមុទ្រខេត្តកោះកុងនោះដែរនៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសនៅថ្ងៃទី17ខែវិច្ឆិកានេះដែរលោកប្រាក់សុខុនហៅព័ត៌មាននោះថាជាពាក្យចចាមអារ៉ាមដោយសារតែការកើនឡើងនៃទំហំពាណិជ្ជកម្មចិននៅកម្ពុជា ប្រតិកម្មរបស់ស្ថាប័នធំៗនៃរបបលោកហ៊ុនសែននេះធ្វើឡើងក្រោយពីសារព័ត៌មាន The Asia Times ចុះផ្សាយអំពីក្តីកង្វល់របស់សហរដ្ឋអាមេរិកនិងពិភពលោកដែលកម្ពុជាអាចក្លាយជាចំណុចស្នូលនៃសង្គ្រាមត្រជាក់ថ្មីមួយដោយសារតែកម្ពុជាងាកទៅរកចិនខ្លាំងនិងឥតងាករេតាមរយៈការផ្ដល់ដីសម្បត្តិទៅចិនជាង 45,000 ហិកតារយៈពេល95ឆ្នាំនៅខេត្តកោះកុងដើម្បីឲ្យចិនសាងសង់កំពង់ផែសមុទ្រទឹកជ្រៅដែលអាចឲ្យកប៉ាល់ចិនចេញចូលចតបាន សហរដ្ឋអាមេរិកតាមរយៈអនុរដ្ឋមន្ត្រីការបរទេសលោកជុនស៊ូលីវ៉ាន់បានជួបលោកប្រាក់សុខុននៅក្នុងឱកាសនៃកិច្ចប្រជុំកំពូលអាស៊ានលើកទី31នៅប្រទេសសិង្ហបុរីដើម្បីជជែកបញ្ហានេះផងដែរហើយលោកជុនស៊ូលីវ៉ាន់បានព្រមមានថាទំនាក់ទំនងការទូតខ្មែរនិងអាមេរិកនឹងមិនប្រសើរឡើងឡើយប្រសិនបើចិនបានដាក់មូលដ្ឋាននាវានៅកម្ពុជាមែននោះ ក៏ប៉ុន្តែលោកប្រាក់សុខុនអះអាងថាកម្ពុជាមិនរំលោភរដ្ឋធម្មនុញ្ញរបស់ខ្លួនដោយអនុញ្ញាតឲ្យមានមូលដ្ឋានយោធានៅរបស់បរទេសលើទឹកដីរបស់ខ្លួននោះទេ ក៏ប៉ុន្តែអតីតប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីឯណោះថារបបលោកហ៊ុនសែនកំពុងតែដាក់កម្ពុជាឲ្យស្ថិតនៅក្រោមអាណានិគមនិយមចិននិងវៀតណាមទៅហើយលោកសំរងស៊ីសរសេរនៅលើទំព័រ Facebook របស់លោកកាលពីថ្ងៃទី15ខែវិច្ឆិកាថាលោកហ៊ុនសែនបានពុះជ្រាបប្រទេសកម្ពុជាឲ្យយួនមួយផ្នែកនិងចិនមួយផ្នែកលោកបន្តថាពេលនេះខេត្តរតនគិរីខេត្តមណ្ឌលគិរីនិងខេត្តស្វាយរៀងមួយផ្នែកធំបានក្លាយទៅជាដែនអាណានិគមនិយមរបស់ប្រទេសវៀតណាមទៅហើយ ទន្ទឹមនឹងនេះខេត្តប្រស័យអនុនិងខេត្តកោះកុងកំពុងតែក្លាយទៅជាដែនអាណានិគមនិយមរបស់ប្រទេសចិនលោកសំរងស៊ីថារបបលោកហ៊ុនសែនអសមត្ថភាពពុករលួយនិងកញ្ជើធ្លុះបែបនេះច្បាស់ជាដួលរលំបើគ្មានជំនួយហិរញ្ញវត្ថុពីចិនលោកបន្តទៀតថានយោបាយលោកហ៊ុនសែនគឺយកលុយចិនប្តូរជាមួយនឹងទឹកដីប្រទេសកម្ពុជាដូច្នេះទាំងចំពោះយួននិងទាំងចំពោះចិនលោកហ៊ុនសែនគឺជាជនក្បត់ជាតិសម្រាប់ប្រជារាស្ត្រខ្មែរ តាំងពីក្រុមហ៊ុនចិនឆៃណាឈានជិនយូនៀនឌីវេឡอปមិនគ្រុបទទួលបានដី30%ដែលគ្របដណ្ដប់ 20% នៃឆ្នេរសមុទ្រកម្ពុជាតាំងតែពីឆ្នាំ2008បញ្ហារំលោភដីធ្លីរបស់ប្រជាពលរដ្ឋក៏បានក្លាយទៅជាជំងឺរ៉ាំរ៉ៃរហូតមកដល់បច្ចុប្បន្ននេះផងដែរ បញ្ហាឥទ្ធិពលចិនកុម្មុយនីសនៅក្នុងតំបន់អាស៊ីអាគ្នេយ៍នេះក៏ក្លាយជាក្តីកង្វល់ធំសម្រាប់ប្រទេសសមាជិកអាស៊ាន ប្រការនេះធ្វើឲ្យលោកនាយរដ្ឋមន្ត្រីសិង្ហបុរីលីសៀនឡុងប្រមានអំពីគ្រោះថ្នាក់ជាយថាហេតុនិងតម្រូវឲ្យសមាជិកអាស៊ានជ្រើសរើសផ្លូវដើរមួយដែលត្រូវចាប់យកចិនឬក៏ចាប់យកអាមេរិកថ្លែងនៅក្នុងពេលបិទបញ្ចប់កិច្ចប្រជុំកំពូលអាស៊ានកាលពីថ្ងៃទី15ខែវិច្ឆិកាលោកលីសៀនឡុងថាកាលៈទេសៈនេះនឹងតម្រូវឲ្យមកដល់នៅថ្ងៃណាមួយជាក់ជាមិនខានដែលប្រទេសអាស៊ានត្រូវតែបង្ខំចិត្តសម្រេចជ្រើសរើសយកមួយ
ในยุคปฏิบัติประจำตำบลอาซีองค์การคลอมมือสิทธิมนุษย์อันตรายจีดยูแมนไรส์วอชลูกแบรดอาดัมส์ประมีนระบบโลหิตสารทาการประเดิดดูลวิสนาประเทศจีดแต่เลยจันกรมนิคลังโดยสับไงนี้คือนอมเอาประเทศกัมพูชีจูบีบัตทุนทงอลูกทามันยูมันชัดระบบโลหิตสารหนึ่งออกชอลบ้ามันรีรบิเทนกาจับยกประเทศโลกเสรีจีดได้กู้ตามระยะการสตาร์สิทธิมนุษย์หนึ่งประเทศทับไต่หลังเวนูเตรัฐมนตรีกาบอร์ติทำไมระบบออสเตรเลียทำเหมือนอดเอาหน่อยมนตรีระบบลูกหุ่นแสนได้บ่มเพิดบ่มเพยสหกุมขมายในประเทศออสเตรเลียนู่นเลยปูรัฐขมายออสเตรเลียซาโตจุมพูจุมโฮระบบออสเตรเลียหายสังคมทางสมัติเกย์ออสเตรเลียหนึ่งจัดวิธีในการจำใบลือมนตรีแต่งนู่นได้กลมปุ่งอกลกหนึ่งบ่มใบบ่มปะสหกุมขมายในออสเตรเลียบาดปีรัฐนีวอชิงตันลูกม่วงนเรศมีนสกเดริกาปีเรื่องนี้รัฐมนตรีกาบอร์เตเนสเรย์มาริสเพนบัญชาชุมฮอร์บอร์ทัพิบาลออสเตรเลียทาร์บอบนี้เหมือนอันในญาติออยเมียนสกามาพิบกลุ่มริมกำแพงดอลสหกุมขมายในออสเตรเลียบ้านจิตไดคาร์ We don't condone those activities ยังมันอัดเอาจมพัวสกามาพิบแบบนี้หนูลอยยังจัดวิธีนักการอย่างเมืองมัดจมพัวThose allegations very seriously
ថ្លែងនៅក្នុងសវនាការរបស់គណៈកម្មាធិការកិច្ចការបរទេសការពារជាតិនិងច្បាប់ពាណិជ្ជកម្មរបស់ព្រឹទ្ធសភាអូស្ត្រាលីកាលពីថ្ងៃទី25ខែតុលាអ្នកស្រី Maris Payne បញ្ជាក់ថារដ្ឋាភិបាលអូស្ត្រាលីបានលើកយកបញ្ហានេះទៅជម្រាបឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំនៅទីក្រុងកង់បេរ៉ាប្រទេសអូស្ត្រាលីកាលពីថ្ងៃទី21ខែសីហារួចទៅហើយហើយក៏បានជម្រាបទៅរបបលោកហ៊ុនសែនតាមរយៈស្ថានទូតអូស្ត្រាលីនៅភ្នំពេញកាលពីថ្ងៃទី19ខែកញ្ញាកន្លងទៅនេះដែរWe are concerned about suggestions that យើងយកចិត្តទុកដាក់ចំពោះការលើកឡើងដែលថាមានបុគ្គលមួយចំនួនកំពុងបង្កភាពគំរាមកំហែងលើទឹកដីអូស្ត្រាលីហេតុដូច្នេះហើយទើបយើងលើករឿងនេះទៅប្រាប់របបលោកហ៊ុនសែនយើងបានបញ្ជូនសារគំរាមកំហែងទាំងអស់នេះទៅដល់សមត្ថកិច្ចអូស្ត្រាលីរួចរាល់អស់ហើយ forwarded those threats to a number of appropriate authorities in Australia.សារគម្រាមកំហែងរបស់មន្ត្រីរបបលោកហ៊ុនសែនមកលើសហគមន៍ខ្មែរនៅអូស្ត្រាលីនេះគឺកើតឡើងតាំងតែពីសារគម្រាមរបស់លោកហ៊ុនសែនដែលថានឹងតាមវាយដល់ផ្ទះអ្នកដែលហ៊ានធ្វើបាតកម្មនិងដុតរូបទីងមងគាត់កាលពីខែមីនាមុនដំណើរទស្សនកិច្ចរបស់លោកហ៊ុនសែនទៅចូលរួមជំនួបកំពូលអាស៊ានអូស្ត្រាលីសារគម្រាមដតេទៀតមានតាមរយៈលិខិតអនាមិកដែលគម្រាមសម្រាប់តំណាងរាស្ត្រខ្មែរអូស្ត្រាលីដែលកំពុងចូលនិវត្តន៍គឺលោកហុងលឹមប្រធានសមាគមខ្មែរលោកជាយូហននិងភរិយាលោកបដិដកែមលីអ្នកស្រីប៊ូរចនានិងពលរដ្ឋខ្មែរដតេទៀតមិនតែប៉ុណ្ណោះការពង្រីកបណ្ដាញគណបកប្រជាជនកម្ពុជានៅអូស្ត្រាលីដូចជាការបង្ខំឲ្យនិស្សិតខ្មែរឲ្យទៅចូលជាសមាជិកគណបកនិងវត្តមានរបស់មន្ត្រីរបបរលហ៊ុនសែននិងក្រុមគ្រួសារនឹងការកកើតទ្រពយ៉ាងសម្បើមនៅទីនោះក៏បង្កជាការគំរាមកំហែងដល់សហគមន៍នេះយ៉ាងខ្លាំងដែរលោកហុងលឹមសាទរការបដិញ្ញាចិត្តរបស់រដ្ឋាភិបាលអូស្ត្រាលីលោកថាទឹកដីអូស្ត្រាលីមិនគួរជាទីដែលមន្ត្រីនិងបកពួករបស់របបលោកហ៊ុនសែនសោយសោកនិងបង្កការគំរាមកំហែងដល់សហគមន៍ខ្មែរដូចនៅកម្ពុជានោះទេលោកហុងលឹមលើកករណីមួយនៅក្នុងចំណោមករណីជាច្រើនផ្សេងទៀតដែលវត្តមានអ្នកទាំងនោះធ្វើឲ្យសហគមន៍ខ្មែរមិនបានសោកពិសេសករណីដែលបង្ខំឲ្យនិស្សិតខ្មែរដែលមានអាហារូបករណ៍ទៅរៀននៅអូស្ត្រាលីចូលជាសមាជិករបស់គណៈបកប្រជាជនកម្ពុជាដែលមានឯកអគ្គរដ្ឋទូតខ្មែរលោកកុយគួងជាប្រធានគណៈបកតំណាងឲ្យបកមិនមែនតំណាងឲ្យជាតិខ្មែរទាំងមូលជាដើមពួកខ្មែរយុវជននឹងធ្លាប់មកមានការតាក់ទងចិត្តស្និទ្ធជាមួយសង្គមខ្មែរយើងធ្លាប់ចូលមកធ្វើបន្តឆ្នាំមកជួយធ្វើការនៅវត្តឲ្យមានទំនាក់ទំនងស្និទ្ធស្នាលក្នុងខ្លួនឯងនឹងយើងតែងតែយកទីតាំងសមាគមខ្មែរជាដើមនៅក្នុងមកវិញយើងជឿថានៅក្នុងស៊ីដនីក៏ធ្វើយ៉ាងដែរតែមិនស្វាគមន៍ពួកក្រុមនិស្សិតដែលមករៀនរាល់ឆ្នាំដែលបានទូអាហារឧបករណ៍ពីប្រទេសអូស្ត្រាលីហ្នឹងហើយក៏ធ្វើ farewell party ឲ្យគ្នានឹងជា barbecue ឯងដែលមានទំនាក់ទំនងគ្នានឹងឲ្យពួកយើងខ្ញុំឲ្យតែងតែមកស្គាល់ជីវភាពពិតប្រាកដអបអរអ្នកស្រុកខ្មែរដែលនៅប្រទេសអូស្ត្រាលីហ្នឹងគឺតែមានទំនាក់ទំនងគ្នាយ៉ាងសុខសាន្តហើយតាំងពីមានការគៀបសង្កត់របស់រដ្ឋាភិបាលហ៊ុនសែនដល់សហរដ្ឋហ្នឹងគឺថាលោកហ៊ុនដល់ថាបើសិនអ្នកឯងនៅតែមានទំនាក់ទំនងជាមួយនឹងសង្គមខ្មែរនៅអូស្ត្រាលីហ្នឹងអ្នកឯងតែវិញនឹងអត់មានការងារធ្វើអ្នកឯងនឹងគឺថាមានការធ្វើបង្កើតគៀបសង្កត់ហ្នឹងគ្នាវាបាត់ការតាក់ទងគ្នាស្លាប់ជាគឺថាបានໃນក្នុងនេះដែរខ្មែរយើងគេនៅនៅអសេសនេះគេថាមកហ្នឹងមកបំបែកកម្បាក់សង្គមខ្មែរមកហ្នឹងគេថាមកពិតអំពើដែរថាមិនគួរគាត់បីអសេសរីមិនទាន់អាចតាក់ទងសុំការបំភ្លឺពីតំណាងទូតខ្មែរនៅអូស្ត្រាលីបាននៅឡើយទេនៅក្នុងសវនាការចំពោះមុខគណៈកម្មាធិការព្រឹទ្ធសភាដដែលមន្ត្រីអូស្ត្រាលីក៏បានប្រាប់ឲ្យដឹងថាអនុសារណៈយោគយល់គ្នាពាក់ព័ន្ធនឹងកិច្ចព្រមព្រៀងបញ្ជូនជនពេលខ្លួនពីប្រទេសអូស្ត្រាលីមកកាន់កម្ពុជាត្រូវបានបញ្ចប់ទៅហើយតាំងតែពីខែកញ្ញាមកម្ល៉េះអាស៊ីសេរីមិនអាចសុំការបំភ្លឺពីមន្ត្រីរបបលោកហ៊ុនសែនទាំងមន្ត្រីនាំពាក្យរបបនេះនិងមន្ត្រីនាំពាក្យនៃក្រសួងមហាផ្ទៃនិងក្រសួងការបរទេសបាននៅឡើយទេដោយមន្ត្រីនាំពាក្យរបបលោកហ៊ុនសែនគឺលោកផៃស៊ីផានថាលោកមិនបានដឹងរឿងនេះចំណែកឯមន្ត្រីនាំពាក្យក្រសួងពីរទៀតមិនលើកទូរស័ព្ទទោះជាយ៉ាងនេះក្តីលោកហុងលឹមមានសុតិធិនិយមថារដ្ឋាភិបាលអូស្ត្រាលីនឹងមិនបន្តកិច្ចព្រមព្រៀងជាមួយរបបលោកហ៊ុនសែនទៀតទេដោយសារតែសម្ពាធពីជុំទឹះជុំវិញការរំលោភសិទ្ធិមនុស្សនិងការបំផ្លាញប្រជាធិបតេយ្យនៅកម្ពុជានោះម្យ៉ាងវិញទៀតលោកជឿថាសម្ពាធអន្តរជាតិទុំជោណាស់ទៅហើយដែលរដ្ឋាភិបាលប្រទេសលោកសេរីជាច្រើនរួមទាំងរដ្ឋាភិបាលអូស្ត្រាលីផងក៏រងសម្ពាធផ្លូវសិលធម៌និងនយោបាយនៅក្នុងការចាត់វិធានការលើរបបលោកហ៊ុនសែនដោយអូស្ត្រាលីមិនអាចនឹងបន្តជុលកៅស្រាជាមួយនឹងរបបនេះបានតទៅទៀតទេស្របពេលដែលសហគមន៍អន្តរជាតិកំពុងតែនាំគ្នាពិចារណាដាក់ទណ្ឌកម្មរបបលោកហ៊ុនសែនជាបន្តបន្ទាប់បែបនេះនោះខ្ញុំបាទមុងណារ៉េតអាស៊ីសេរីពីរដ្ឋធានី Washington